ចាសួស្តីបងប្អូនទាំងអស់គ្នារថយន្តនៅខាងមុខនាងខ្ញុំនេះគឺជា Isuzu MU-X 026ដែលជារថយន្តលក្ខណៈគ្រួសារ7កៅអីបងបងរថយន្តមួយនេះគឺបានមកពាក់ជាមួយនឹងប្រព័ន្ធចាប់ហ្វ្រាំងអូតូទាំងខាងមុខទាំងខាងក្រោយ sensor រហូតដល់12គ្រាប់ជាមួយនឹងកាមេរ៉ារហូតដល់អឺ360បងកាមេរ៉ាអាចមានខាងមុខផ្នែកកញ្ចក់ជាមួយនឹងកាមេរ៉ាខាងក្រោយបើតើតមួយតើតងជាមួយនឹងចង្គៀងរបស់យើងជាប្រភេទចង្គៀង Full LED បងបងផ្នែកខាងមុខនេះគឺផ្នែកមាន sensor 4គ្រាប់ផ្នែកខាងមុខនេះកាមេរ៉ាបងបងកាមេរ៉ាចែមុខរួចនឹងយើងដាក់ logo Isuzu ទៀត MU-X ខាងមុខខ្ញុំនេះគឺជា Isuzu MU-X 2026នេះបងនេះយ៉ាងកង់យ៉ាងកង់ទំហំរហូតដល់20អ៊ីងបងបងគឺធំខ្លាំងមែនតើនេះតើតងមួយកាមេរ៉ាចាប់បងតោះទៅខាងក្នុងជាមួយខ្ញុំផ្នែកខាងក្នុងយើងមកពាក់ជាមួយនឹងកៅអីស្បែកបងព្រីមមានតាមដងគឺធំទលាយកៅអីអូតូខាងអ្នកបើកបរបន្ថែមទៀតព្រោះចំពោះ Isuzu MU-X 026យើងបានមកពាក់ជាមួយនឹងចង្កូតអេឡិចត្រូនិកនៅក្នុងចង្កូតអេឡិចត្រូនិកនេះគឺយើងមានប្រព័ន្ធចាត់ល្បឿនឡានខាងមុខប្រព័ន្ធ cruise control ប្រព័ន្ធបើកខុសកន្លងអីក៏យើងចាប់សញ្ញាដឹងដែរបងបងកន្លែងនេះកន្លែងបើកអឺជញ្ជាក់ខាងក្រោយបងជញ្ជាក់ខាងក្រោយបើកគូខាងក្រោយបងបងនៅនេះទាំងអស់ Isuzu MU-X របស់យើងគឺប្រើជាប្រអប់លេខ6វគ្គលេខដៃក៏បានលេខអូតូក៏បានដែរបងបងនេះព្រោះយើងមានប្រព័ន្ធចោះចំណាយប្រព័ន្ធអឺកាប់ពីតាសមានប្រព័ន្ធការពារក្លាប់អីក៏មានដែរបងបងណានេះតើតើជាមួយកន្លែងនេះគឺជាកន្លែងអឺនេះកន្លែងកាប់ពីតាសព្រោះយើងមានប្រព័ន្ធរស់រម៉ូតនេះប្រាំងដៃអេឡិចត្រូនិកបងបងនេះប្រាំងដៃអេឡិចត្រូនិកព្រោះនឹងអូតូហូព្រោះអេក្រង់កំសាន្តបងអាច Apple CarPlay Android Auto បងអេក្រង់របស់យើងកៅអីច្បាច់បងគឺធំទលាយខ្លាំងមែនតើហាប់ណែចាប់បងពណ៌ខ្មៅនេះគឺមាននៅក្នុងស្តុកហ៎បងរួចនៅក្នុងស្តុកក៏យើងមានពណ៌សខ្មៅនិងពណ៌ចម្លងដែរតើតើជាមួយប្រែនេះគឺជារថយន្តលក្ខណៈគ្រួសារ7កៅអីអញ្ចឹងបងបងជួខាងក្រោយបងបងអាចបត់បានអញ្ចឹងយើងមានកៅអីជួខាងក្រោយ2ទៀតខាងក្រោយនេះបើបងមានកូនទូចឬក៏មានទូចទូចប៉ុនខ្ញុំអីអាចអង្គុយបាន3នាក់នេះផ្នែកខាងក្រោយអញ្ចឹងអាចបត់បានជាស្មើបងខ្លះក៏អាចបត់ឡើងបានដែរចាំបងបងនេះផ្នែកខាងក្រោយនេះគឺជាគូខាងក្រោយ Isuzu MU-X តែតើជាមួយនឹងគូខាងក្រោយនេះយើងភ្ជាប់ជាមួយ sensor 6គ្រាប់មាន sensor 6គ្រាប់មានកាមេរ៉ាយ៉ាក្រោមមួយទៀតមួយចំពោះ model នេះគឺជាប្រភេទគូបើកអូតូបងបងអាចចុច smart key ក៏បានអាចចុចដៃក៏បានអាចដើរចិត្តយើងមាន smart key ក៏បើកអូតូបានដែរនេះបងជួខាងក្រោយតលាយខ្ពស់ធំខ្លាំងណាស់បងបងរួចខែភ្លៀងចេះជីកាត់ចម្រោយទឹកបាន800មីលីម៉ែត្របងនេះបងបត់បានដូចស្មាចេះនេះអញ្ចឹងតើតើនឹងកៅខាងក្រោយនេះបើបងអត់ត្រូវការអឺអ្នកជិះច្រើនទេបងបងអាចជិះបត់បានប៉ុន្តែក្នុងករណីបងជិះគ្នានេះអាចបត់ដាក់អវ៉ាន់បានថែមទៀតជាងអីមកដាក់វ៉ាលីបាន2 3ទៀតណាចាបងបងអឺបងបងចាប់អារម្មណ៍ Isuzu MU-X ដែលនេះខ្ញុំកំពុងថតបង្ហាញនេះគឺអឺខាងក្រុមហ៊ុនឥឡូវគឺកំពុងមាន promotion ណាបង